ខ្មៅដូចមួយឯងថាមិញហ្នឹង ចា ដល់សក់ខ្មៅខ្មៅបណ្ដុះសក់នឹងមកសាថ្មី អញ្ចឹងឥឡូវហ្នឹងគាត់គាត់ហូបហ្នឹងបានធូរហើយ គាត់ហូបបានធូរ ពីមុនគាត់ទឹកនោមផ្អែមអញ្ចឹង នោមផ្អែម ទឹកនោមផ្អែមហើយការលមាស់ទៀត ហ្នឹងហើយ តែពីមុខហ្នឹងតែឈឺសន្លាក់ឈឺឆ្អឹងឆ្អែងអីធម្មតា អីទេ តែទឹកនោមផ្អែមនិងឈឺនេះ ហ្នឹងហើយទឹកនោមផ្អែមហើយក្បាលទៅ បាននឹងលមាស់ ចាលមាស់ប៉ុណ្ណឹងវិញបាទ ពេញប្រចាំពេញខ្លួនដល់ពេលយកកាហ្វេនឹងហូបទៅបាត់លមាស់ហើយអញ្ចឹង នឹងយ៉ាងម៉េចតែពេលគេហៅយកចាក់ណាំនៅឡើងខេតចាចាក់ណាំឲ្យផង ចាចាក់ទៅហើយ ចាក់ទៅវាបាត់បាត់បាត់ដល់ហូបកាហ្វេនឹងទៅវាចាក់ចាក់តាមនឹង ហូបតាមនឹងទៅហើយក៏ដុសសក់ ហ្នឹងហើយដុស សក់ខ្មៅ ហ្នឹងហើយតាមសក់ថ្មីមកមក ចឹងគាត់បានធូរច្រើន ហើយចាជាងខ្ញុំនេះខ្ញុំរៀនបានផង ចាបានចា អូកាលមកសម្រាប់ដាក់បានផងអីផងហើយ ហើយសម្រាប់បាន នេះអត់បាន ហើយគាត់ភាសាអស់បានឈុតហ្នឹង តែមើលទិញតែមុនណានេះអស់10ហើយកាហ្វេ ទឹកម្ដង 10 កាហ្វេម្សៅ 10ចប់ហើយសាក្រោយទៀត មកនិយាយទៅនិយាយថាច្រើនថា4ប្រអប់ចាស់ ហ្នឹងហើយ 4ប្រអប់ទៅកាហ្វេម្សៅ ហ្នឹងហើយ4ប្រអប់ហើយអានេះអត់នេះ10អានេះម្ដងទៀតយកតែម្ដងទៀត3ដងហើយហើយកាហ្វេដែលវាហ្នឹងហើយវេលើមុន5ប្រញាប់យកសានេះ5ចាប់ទៀត ថា5ប្រអប់ពេលពេលម្សៅអស់5ប្រអប់កាហ្វេទឹកម្ដងនិងប្រេងស្លឹកកាយ3ដប ចា និងប្រេងលាបរមាស់2ដប តែស្អីកាហ្វេយកដោះសក់មកវិញទៅសក់អានោះបង្កើតផលសកម្មថ្មី ជាគាត់ធូរផលសកម្មថ្មីសក់ថ្មី ថាដោះសក់អញ្ចឹងគឺល្អហើយបង្កើតផលសកម្មថ្មី ហើយវិញនៅដល់ណានោះ នៅតង់លិចលមី តង់លិចលមី ហើយភូមិវាស្បូវ ភូមិវាស្បូវ ស្បូវ ខេត្តកំពង់ឆ្នាំង ខេត្តកំពង់ឆ្នាំងយើងសុខទៅប្រុសខេត្តកំពង់ឆ្នាំង ចាអរគុណច្រើនអ